넓지 넓어. 아, 네, 누구 왜 장 소 초아 총 아이 때문에 총 아이? 그냥 총어 나라 젠다 한 클라 보파 숨기. 보파 숨기. 총어 온 아이 뭐 더 좀 라이. 뭐 좀 있는 데 좀 클라 더 아? តារានឹងមានន័យផ្កាយឈ្មោះតារបស់ខ្ញុំគឺជាផ្កាយចិន្តានឹងគឺចិត្តឈ្មោះរបស់យាយខ្ញុំគឺមានន័យថាចិត្តហានខ្លានឹងគឺក្លាហានបានន័យថាឪពុករបស់ខ្ញុំគាត់គឺជាអ្នកក្លាហានចឹងហ្នឹងបាទហើយបុប្ផានឹងមានន័យថាផ្កាបានន័យថាម្ដាយរបស់ខ្ញុំគាត់គឺជាផ្កាហើយចុះឈ្មោះអាសង្គិសសង្គិសមានន័យម៉េចឈ្មោះអូនឯងអាសង្គិសនេះឈ្មោះខ្ញុំអាសង្គិសហ្នឹងគ្មានន័យអីទេវាមិនមែនដូចឈ្មោះលោកគ្រូពេទ្យឯងលោកបច្ចៈបណ្ឌិតជាប់ផ្លោកនេះចាំឈ្មោះខ្មោចងាប់មកកណោមដាក់ឈ្មោះជាប់ផ្លោកមានន័យហ៎ផ្លោកជាប់ដូចអញយល់ជាប់ផ្លោកទាំងម៉េចដូចជាលឹងផងដូចជាលឹងផងไอ้อ้าโทยูนูยูไอ้ดังลานมวยนั่นไอ้เธอมาไงออดฮะเนี่ยอากไลนั่นอ่ะเกมได้ยอมมาด่านั่นนั่นไงก็ยอมมาด่านั่นนี่คลือนูคลือด่านี่เธอไอ้กับข้อเธอไอ้กับข้ออาสมกี้นี่ไว้อืมเมย์บอกยังเธอเมย์ด้วยเมย์ไอ้ไว้เนี่ยยังมาด่าข้อดิไอ้เมย์บ้านอ่าไล่ง่ายเธอเมย์มาดองตายไอ้ประหยัดแต่ข้อเตี้ยนะแล้วเมย์ไอ้ยอมเล็ดไอ้ยอมเมาไอ้ยอมเล็ดไอถ้าไอ้ยอมเมาให้เมย์ไอ้ช่วยหาปุ่นเมย์ไอ้เมาฮะหาปุ่นไอ้มาแต่ดิถ้าไอ้หาเมาเอาน่ะนี่มาเล็ดอันนี้ปุ่นไอ้ไอ้ปุ่นเมย์ไอ้มาในเมาโอ้ถ้าจังเทพเด็ดโอ้ยโอ้ยโอ้ยเอ้ยไอ้ท่าปุ๊บปุ๊บอันอ้าวแค่ไหนอ้างเธอไม่อ่ะฮะอันเธอจังไงเธอลานึงโดยฉันนึงพ้องเฮ้ยอันเนี่ยกัดหมอมุกกว่ากระเรียงกับมันสังหาแม่เออครอด่านนายโยกอ่ะก็เตยจังแต่งอบด้วยโอ้น่ะគេមិនត្រូវសម្លឹងអ្វីដែលខ្ពស់ពេកទេត្រូវហ៊ានមើលអាតូចអាទាបជាងយើងផងមនុស្សយើងម្នាក់ៗដែលមានចំណុចពិសេសរៀងៗខ្លួនណាគ្រាន់តែថាយើងរកខ្លួនឯងវាចំណុចល្អវាមិនទាន់ឃើញអូអ៊ំអ៊ំអញនិយាយត្រូវមែនអ៊ំត្រូវមិនអឺខ្ញុំឡើងមានអារម្មណ៍ថាពេញចិត្តលើខ្លួនឯងមកពេញចិត្តអីលឿនណាអើយខ្ញុំរកតែតូចជាងខ្ញុំឃើញហើយអុយអីអីបោះយកអានេះស្អីស្អីវាខ្សោយជាងអញអោះវាខ្លាំងជាងអញធំធំជាងហ្នឹងអូយហើយទូអញចាប់អស់វាប៉ិនដំរីអីអាចទៅគូជិះមិនផងម៉ៅម៉ៃចង់ធ្វើអីហ្នឹងអូនឯងកុំចូលមកអសោះណាតែចូលមកបងនឹងចងកភ្លាមនេះនឹងហើយអាចឲ្យមិនធ្វើអញ្ចឹងអូនឯងមិនយល់ចិត្តបងទេចិត្តខាងជួយប្លែងខ្ញុំផងជួយប្លែងខ្ញុំផងគាត់
ប់ឆុងចុងកូនស្លាប់ខ្លួនបងម៉ៃកំធើអញ្ចឹងណាមានរឿងអីប្រាប់អូនមកទូបងប្រាប់អូនណៃកូនឯងមិនព្រមតាមបងដែរអូនព្រមប្រាប់អូនមកអីក៏អូនព្រមដែរមែនទេចាគឺអីគឺអីញ៉ៃមកអូនព្រមគ្រប់យ៉ាងអូយស្អីចង្ញាយគឺយើងចង់បានប្តីទៀតប្តីថ្មីរបស់យើងកំញាសម្លាញ់ណងអូយប្តីហ៎ណាចង់ញាយសម្លាញ់ម្ដងប្តីហ៎ដូចជាលឹងផងវិញអឺបងមកវិញវិញហើយតែនេះញ៉ាំបងប្អូនញ៉ាំបងប្អូនអត់បងមានកម្មវិធីថ្មីមួយនៅក្នុងទូរស័ព្ទដៃអូយមាននំប៉័ងអត់ចុះសម័យនេះកញ្ញាគេស៊ីនំប៉័ងអូននំប៉័ងគេញ៉ាំភីសាបងមានកម្មវិធីហ្គេមថ្មីមួយនៅក្នុងទូរស័ព្ទដៃពេលណាណៃលេងវាទៅវាធ្វើអាណៃក្មេងជាងវ័យ10ឆ្នាំមែនមែនអូសាហាវហ៎មើលមកធ្វើមើលហឹមមើលអូយស្អាតមែនបងនឹងអីអូយស្អាតមែនបងសាក់សាក់បងដល់មើលធម្មតាធម្មតាអូយបាច់អូយអញខ្លាចអីហ្នឹងហាមកខ្លួនឯងហ្នឹងដូចជានឹងផងដូចជានឹងផងខ្ញុំគិតថាបើខ្ញុំចូលស្ដីខ្លួនខ្ញុំជូនថ្លៃទៅដោះពុក5000ដុល្លារពុកគិតមិនដែរអីហើយថាម៉េចឲ្យ5000ដុល្លារវាមិនស្មើនឹងกระดาษកាត់អាចកូនរបស់អញនោះទីណែអ៊ំប្រាប់ខ្មួយឲ្យហើយណាអ៊ំខំចិញ្ចឹមរៀងតាំងពីតូចរហូតដល់ប៉ុណ្្នឹងអស់กระดาษកាត់អាចច្រើនណាស់វិញបើឯងរមមិនបាន10000ដុល្លារឈប់ចូលផ្ទះអញទៀតស្ដាប់បានទេបងឈប់សិនចាំអូនជួយបងពុកអើនេះបានបងស្មានថាលុយ5000ដុល្លារមិនអាចទិញกระดาษកាត់អាចអូនបានសោះបាយគ្នាមានអាចច្រើនទៅជិះមកផងដូចជានឹងផងអីអានេះឈឺឡើងពេកចាំមុខអស់ហែងណាឈឺហ្នឹងក៏វាមានគុណសម្បត្តិរបស់វាដែរអីគេឈឺមានគុណសម្បត្តិដែរដោយសារតែអាគុណសម្បត្តិអញឈឺហ្នឹងបានធ្វើឲ្យអញស្គាល់កូនដុកទ័រចូលហើយស្នះហើយបានសម្រាប់អត់អញនិយាយមិនបានសម្រាប់មិនអញសុំនាងរៀបការទៀតចុំអានេះលុយរបស់វាវើយជាងឡានសោះហ្នឹងញ៉ាយបានសាកូនដុកទ័រតែវាសយបន្តិចអាកាចាដុកទ័រហ្នឹងគាត់រអញការមកកូនស្រីគាត់ទេមិនចឹងហើយកូនកូនយល់ចិត្តគ្នាអស់ហើយដែរក៏ខ្លាចកូនគាត់ម៉ាយហ្នឹងហាហេតុអីឥឡូវនេះឯងមើលនេះអញឈឺចង់ដាច់ខ្សោងប់នេះជុំ
អញ្ចឹងតាបានតាដុកទ័រនឹងគាត់មកឲ្យងាប់បាត់ដូចជានឹងផងដូចជានឹងផង